កងទឹកសាបអីកងទឹកសាបអឺចាំមិនធំធំធំជាប្រភេទបារាហ្នឹងហើយបាវាធំមកប្រភេទវាក្បាលទូធំជាតូចតូចងាវនេះក្បាលធំធំហ៎កងនេះធំប៉ះធំពីក្បាលទៅបាសុកបដាំទៅហ៎ទៅបើជលក់ទឹកស្អីខ្លះកងព្រួយសាយព្រួយសាយមកមកណាមកទីខែទេព្រេងទឹកមុំវាអត់តន់ជាអីកោលហើយសង្ស័យអាខ្លោចទៀតហ្នឹងតោងាទឹកទុះពុះក្រលមកតាខ្លាចពុះវាខ្វាក់ខ្មៅណាពុះវាខ្លាចខ្វាក់ខ្មៅអញ្ចឹងណាពុះណាពុះកងហ្នឹងអូវាដូចវាឡែហ្នឹងកងដល់ឡែហើយអូនជាង1គីឡូទៀតអូលេចលប់កាន់ហើយអូជាតិ